បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទមុននឹងចូលទៅដល់ព័ត៌មានយើងទាំងអស់គ្នាក៏សូមឲ្យប្រិយមិត្តទាំងអស់ជួយចុចនៅ Channel Server នឹងជួយចុច Subscribe ហើយនឹងសញ្ញារូបកណ្ដឹងទាំងអស់គ្នាផងដើម្បីលើកទឹកចិត្តទៅដល់ខ្ញុំបាទដែលខំនាំនៅព័ត៌មានថ្មីថ្មីជូនទៅដល់ប្រិយមិត្តទាំងអស់ជារៀងរាល់ថ្ងៃផងដែរបាទកុំអស់ខាតពេលយូរយើងចូលទៅតាមដានទាំងអស់គ្នាបាទក្មេងមួយខួបដែលចូលព្រៃបាត់ខ្លួន5ថ្ងៃពេលរកឃើញគឺមានជីវិតតែអ្វីជាប់តាមខ្លួនពិតជាស្លុតចិត្តបាទចង់ដឹងថាយ៉ាងណាប្រិយមិត្តទាំងអស់មកតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាបាទក្មេងជនជាតិចិនទើបតែចេះដើរតេះតោះម្នាក់មានអាយុមួយខួបបានដើរវង្វេងចូលព្រៃអស់រយៈពេលជាច្រើនថ្ងៃក្រោយផ្ទះនៅតំបន់ខ្វាងស៊ីកាលប្រហែលថ្ងៃកន្លងទៅនេះហើយក៏ត្រូវបានគេរកឃើញក្នុងស្ថានភាពមួយគួរឲ្យសង្វេគខ្លោចចិត្តដែលនៅមានជីវិតប៉ុន្តែនៅមានជីវិតផងដែរបាទក្មេងស្រីរងគ្រោះមានឈ្មោះថាស៊ីជាអាយុទៅតែ1ខួប8ខែត្រូវបានឪពុកឈ្មោះចិនខ្វាន់រ៉ែនរៀបការទៅអាញាធរបន្ទាប់ពីដើរស្វែងរកខ្លួនឯងមិនឃើញអស់រយៈពេល1ថ្ងៃដំបូងទាំងអាញាធរនិងអ្នកភូមិប្រមាណ7700នាក់បានចេញប្រតិបត្តិការរករកទាំងថ្ងៃទាំងយប់រយៈពេល5ថ្ងៃពួកគេបានដាក់គោលដៅស្វែងរកពីផ្ទះក្មេងចម្ងាយ2.5 គីឡូម៉ែត្រនៅជុំវិញរហូតទីបំផុតរកឃើញដោយសារអ្នកភូមិម្នាក់ក្នុងបេសកកម្មដើររកប៉ូលីសបានប្រើសំណក់ហិតក្លិននិងកូនជនហោះដ្រូនជាច្រើនគ្រឿងគឺដើម្បីស្វែងរកធ្វើទៅតាមការច្រកចេញច្រកលហកក្នុងភូមិដូចជាលើផ្ទះក្រោមផ្ទះតាមពីងទឹកស្រះទឹកនិងមេឃហើយមេឃធ្លាក់ភ្លៀងក៏បានធ្វើឲ្យការរុករកកាន់តែពិបាកធ្វើឡើងប្រតិបត្តិការរហូតមកដល់ចុងថ្ងៃចុងក្រោយក៏មានសញ្ញាគួរឲ្យកត់សម្គាល់មួយគឺអ្នកភូមិបានឮសំឡេងក្មេងស្រែកយំខ្សៅខ្សៅល្វើយល្វើយចេញពីទួលមួយនៅក្នុងព្រៃក្រោយមកប៉ូលីសរួមទាំងឪពុកក៏បានប្រញាប់ទៅមើលក៏ឃើញក្មេងស្រីដួលផ្កាប់មុខនៅលើស្មៅដើរលេងរួចទៅហើយតែទីនាងមកមើលដឹងថានាងនៅមានជីវិតនៅឡើយកុមារីរងគ្រោះត្រូវបានគេប្រទះឃើញដេកដួលនៅក្បែរគុំព្រៃជិតប្រឡាយទឹកតូចមួយនៅក្នុងសភាពទន់ដៃទន់ជើងហេវហត់អស់កម្លាំងខ្លាំងបាទនាងគឺជាកូនស្រីក្មេងជាងគេក្នុងគ្រួសារដែលត្រូវបានផ្ដល់ដំណឹងមកថាមុនបាត់ខ្លួននាងបានកំពុងលេងជាមួយនឹងបងប្រុសអាយុ6ឆ្នាំម្នាក់និងបងស្រីអាយុ4ឆ្នាំម្នាក់នៅក្នុងផ្ទះរបស់ពួកគេប៉ុន្តែក្រោយមកបានដើរវង្វេងចូលក្នុងព្រៃតែម្នាក់ឯងគ្មានអ្នកណាម្នាក់បានដឹងនៅពេលដែលកុមារត្រូវបានគេរកឃើញនាងមានអាការៈសោះជាទឹកធ្ងន់ធ្ងរមុខមាត់គឺស្លេកស្លាំងគួរឲ្យអាណិតមែនតែនព្រោះក្នុងអំឡុងពេលបាត់ខ្លួន88ម៉ោងនេះនាងមិនបានញ៉ាំអាហារអ្វីទាំងអស់រឿងមួយទៀតដែលធ្វើឲ្យគេកាន់តែខ្លោចចិត្តគឺលើរាងកាយទៅតាមដៃជើងមុខដែលមិនមានសម្លៀកបំពាក់ការពារនោះគឺត្រូវសត្វល្អិតខាំតិចរហូតមានស្នាមកន្ទួលក្រហមជាប់នៅលើស្បែកគូឲ្យសង្វាយខ្លាំងណាស់ក្រោយពេលរកឃើញក្រុមអ្នកសង្គ្រោះបានបញ្ជូននាងទៅកាន់មន្ទីរពេទ្យនៅក្បែរនោះយ៉ាងប្រញាប់ប្រញាល់បំផុតគ្រូពេទ្យទទួលខុសត្រូវលើអាការៈរបស់ក្មេងតូចបានបញ្ជាក់ថានេះជាអភូតហេតុដ៏អស្ចារ្យមួយដែលនាងអាចរស់នៅបានហើយលោកក៏បានសន្និដ្ឋានថានាងតូចប្រហែលជាអាចរស់នៅដោយសារផឹកទឹកដំណក់ទឹកភ្លៀងគណៈពេដែលនាងដេកដួលនៅលើដីបាទគឺអត្ថបទនេះគឺដកស្រង់មកចេះមកពីគេហទំព័រ Morning Fresh ផងដែរបាទនេះគឺជាព័ត៌មានមួយដែលគួរឲ្យរន្ធត់មែនតើបាទគឺក្មេងស្រីអាយុ
ើបតែមួយខួបទេបានបាត់ខ្លួននៅក្នុងព្រៃរយៈពេល5ថ្ងៃឯណោះប៉ុន្តែជាចុងក្រោយគឺនៅអាចរកឃើញទាំងនៅមានជីវិតផងដែរបាទគឺពិតជាគួរឲ្យកោតសរសើរក្មេងស្រីទើបតែមួយខួប8ខែតែប៉ុណ្ណោះបាទចំពោះអត្ថបទនេះ Channel 7ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដាននៅ Channel 7ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា